សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយប្តីមានស្រីថ្មីមកសុំប្រពន្ធឡើងបែកូនជើងរើសទៅខាងនៅជាមួយឪពុកព្រោះតែហេតុផលរវល់ចិត្តមួយបុរសម្នាក់បានសម្រេចចិត្តទៅរកការងារធ្វើនៅទីក្រុងហើយបានសន្យាជាមួយប្រពន្ធនិងកូនថាពេលរកបានការងារល្អបានធ្វើខ្លួននឹងជួយគ្រួសារឲ្យមានជីវភាពធូរធារប្រពន្ធរបស់គាត់ក៏យល់ព្រមតាមការសន្យារួចអនុញ្ញាតឲ្យចេញទៅធ្វើឲ្យនាងរស់នៅតែឯងពីអ្នកនឹងកូនម៉ងម៉ងនៅក្នុងផ្ទះចាប់តាំងពីប្តីចាក់ចេញទៅនាងតែងតែមានអារម្មណ៍ឯកានិងនឹករលឹកប្តីជាខ្លាំងហើយអង្គុយទន្ទឹងរង់ចាំតែផ្លូវប្តីត្រឡប់មកវិញស្ទើរតែរាល់ថ្ងៃថ្ងៃមួយទើបបែកពីប្រពន្ធថ្មីថ្មីប្តីបានទូរស័ព្ទមកលេងប្រពន្ធ2-3ដងក្នុងមួយថ្ងៃរហូតដល់ថ្ងៃបើកប្រាក់ខែប្តីក៏ផ្ញើលុយឲ្យប្រពន្ធជារឿយៗប៉ុន្តែមិនយូរប៉ុន្មានប្តីក៏មិនសូវទូរស័ព្ទមករកប្រពន្ធនិងផ្ញើប្រាក់តាន់ពេលដូចសពដងឡើយហាក់ដូចជាប្តីរូបនេះចង់បំភ្លេចប្រពន្ធកូនចោលដូច្នោះដែរប្រពន្ធកើតក្តីអន្ទះសាចង់ដឹងចង់លឺដំណឹងរបស់ប្តីព្រោះនាងមិនអាចតាក់តងបានទៀតទេនាងព្យាយាមសួរដំណឹងពីមិត្តភ័ក្តិបងប្អូនខាងប្តីតែមិនមានតម្រុយតតែសោះមុខរបរលក់ផ្លែឈើបន្តិចបន្តួចតាមផ្សាររបស់នាងកាន់តែយ៉ាប់យ៉ឺនទោះត្រូវធ្វើស្ការពីព្រឹកព្រលឹមដល់ប្រឡប់ក៏ប្រាក់កម្រៃមិនគ្រប់គ្រាន់សម្រាប់ចិញ្ចឹមខ្លួននិងកូនបានដែររយៈពេល3ឆ្នាំកន្លងទៅប្តីរូបនេះបានបង្ហាញមុខស្ងាត់ស្ងាត់នៅឯខាងប្រពន្ធដោយនាំមកជាមួយនឹងរថយន្តទំនើបមួយគ្រឿងផ្អើលគេឯងអ្នកជិតខាងគិតថាគ្រួសារមួយនេះនឹងធូរធារហើយប្រពន្ធនឹងលែងលំបាកក្នុងការលក់ផ្លែឈើតាមផ្សារទៀតហើយនឹងភាពក្រីក្រនឹងត្រូវបញ្ចប់បន្ទាប់ពីស្វាមីត្រឡប់មកជាមួយនឹងរបស់ទាំងនេះក្រោយឃើញស្វាមីវិលត្រឡប់មកដល់ផ្ទះដោយមិនផ្ដល់ដំណឹងជាមុនធ្វើឲ្យប្រពន្ធនិងកូនត្រេកអរស្ទើរហោះប៉ុន្តែជាអកុសលក្នុងជប់នៃការមកដល់បុរសជាប្តីបែរជាប្រាប់ទៅប្រពន្ធនៅដំណឹងស្ទើរក្អួតឈាមមួយតែម្ដងគឺគាត់មកដើម្បីសុំប្រពន្ធលែងលះប៉ុណ្ណោះគាត់ប្រាប់ថាតាំងពីគាត់ឃ្លាតឆ្ងាយច្រើនឆ្នាំកន្លងមកខ្លួនណាយចិត្តអស់អារម្មណ៍ស្រឡាញ់ប្រពន្ធទៀតហើយការឈប់ស្រឡាញ់ព្រោះប្តីមានស្រីក្មេងស្អាតម្នាក់រស់នៅទីក្រុងជាមួយគ្នាពាក្យប៉ុន្មានម៉ាត់របស់ប្តីធ្វើឲ្យប្រពន្ធរន្ធត់ចិត្តស្ទើរតែធ្លាក់ថ្លើមមិននឹកស្មានថាចិត្តប្តីលួចផិតក្បត់ប្រពន្ធកូនមានស្រីថ្មីដូច្នេះសោះរហូតប្រពន្ធលាន់មាត់សួរបញ្ជាក់ថាហេតុអ្វីបងធ្វើបែបនេះតើវាប៉ិតទេថាគ្មានក្តីស្រឡាញ់រវាងគ្នាអូនរងចាំផ្លូវបងទាំងយប់ទាំងថ្ងៃគេងនឹកបងរាល់ថ្ងៃហេតុអ្វីបងថាយើងលែងស្រឡាញ់គ្នាប្តីក៏តបវិញថាបងមិនដែលនិយាយថាឲ្យអូនរងចាំបងត្រឡប់មកផ្ទះវិញទេទោះជាអ្វីក៏ដោយក៏បងត្រូវតែលែងលះជាមួយនឹងអូនឲ្យបាននៅក្នុងយប់នេះបងមិនស្រឡាញ់អូនទៀតទេប្រពន្ធក៏ឆ្លើយតបទៅប្តីវិញថាបើបងចង់លែងលះចោះកូនរបស់យើងគេនៅក្មេងណាស់អូនមិនចង់ឲ្យគេឈឺចាប់ដោយសារតែរឿងនេះទេប្តីក៏បានឆ្លើយតបវិញថាអាស្រ័យតែលើកូនទៅចោះបើសិនជាកូនចង់ទៅនៅខាងអ្នកណាគេកូនជ្រើសរើសទៅឬក៏ចង់រស់នៅជាមួយនឹងបងនៅទីក្រុងក៏បានបងអត់ខ្វល់ទេប្រពន្ធក៏យល់ព្រមនាងជឿជាក់ថាកូនប្រុសនឹងជ្រើសរើសយកខាងនាងព្រោះនាងបាននៅក្បែរកូនមើលថែកូនចិញ្ចឹមកូនច្រើនជាងឪពុកប
េលដែលឪពុកនៅឆ្ងាយដល់ថ្ងៃលែងលះជាផ្លូវការអ្នកទាំងពីរបាទតើអ្នកទាំង3នាក់ត្រូវឡើងទៅមុខតុលាការចៅក្រមសួរកូនប្រុសនោះថាបន្ទាប់ពីលែងលះតើក្មួយប្រុសចង់ទៅរស់នៅជាមួយនឹងម្ដាយឬក៏ទៅរស់នៅជាមួយនឹងឪពុកកូនឆ្លើយប្រាប់ថាខ្ញុំចង់រស់នៅជាមួយនឹងប៉ាខ្ញុំចង់រស់នៅជាមួយនឹងប៉ានិយាយពីរដងចៅក្រមភ្ញាក់ផ្អើលមួយរំពេចបន្ទាប់ពីឮការសម្រេចចិត្តបែបនេះរួចក៏សួរបន្តទៀតថាហេតុអ្វីក៏ខាងប៉ាកូនឆ្លើយទាំងញញឹមញញែមដូចមិនមានរឿងអីធំដុំកើតឡើងឡើយព្រោះប៉ាគាត់អ្នកមានបើខ្ញុំនៅជាមួយប៉ាប៉ាអាចទិញអ្វីឲ្យខ្ញុំក៏បានឲ្យតែខ្ញុំចង់បានចំណែកម៉ាក់វិញក្រណាស់គាត់មិនអាចទិញអ្វីឲ្យខ្ញុំបានទេសូម្បីតែផ្លែឈើម្យ៉ាងវិញទៀតម្ដាយរបស់កូនប្រុសនេះតែងតែខឹងរូបគេពេលដែលគេធ្វើអ្វីខុសដូច្នេះមិនមានអ្វីត្រូវសង្ស័យក្នុងការចាក់ចេញពីម្ដាយទៅរស់នៅជាមួយឪពុកទេស្ត្រីជាម្ដាយប្រែជាហូរទឹកភ្នែកហើយសួរបញ្ជាក់កូនប្រុសថាកូនហេតុអ្វីកូនមិនចង់រស់នៅជាមួយម៉ាក់ក្រែងម៉ាក់សន្យាជាមួយកូនថាម៉ាក់នឹងទិញអ្វីដែលកូនចង់បាននោះអីយ៉ាងណាក្ដីកូនប្រុសនៅតែក្រវីក្បាលហើយនិយាយថាកូនមិនចូលចិត្តម៉ាក់ទៀតទេបន្ទាប់ពីលើសម្ដីកូនប្រមាណម៉ាត់នេះបុរសជាប្ដីមិនអាចជួយអ្វីបានប៉ុន្តែញញឹមបែបបញ្ឈឺចិត្តប្រពន្ធនៅមុនលែងលះ2ថ្ងៃពេលម្ដាយទៅផ្សារបាត់ឪពុកបានទិញម្ហូបឆ្ងាញ់និងទិញប្រដាប់ក្មេងលេងជាច្រើនឲ្យកូនព្រោះចង់សោកបានកូនឪពុករូបនេះក៏ចង់បានកូនទោះបីជាសង្សារក្មេងរបស់ខ្លួនមិនទាន់ត្រៀមចិត្តខ្លាចជាម្ដាយគេក៏ដោយតុលាការបានសម្រេចចិត្តឲ្យកូនប្រុសបានទៅខាងឪពុកឯម្ដាយបានត្រឹមតែយំខ្សឹបខ្សួលដៃខ្ទប់មុខតែប៉ុណ្ណោះនាងសុង្ហចិត្តមានអារម្មណ៍ថាមនុស្សដែលខ្លួនធ្លាប់ស្រឡាញ់បែរជាក្បត់នាងអស់ទៅហើយសូម្បីតែកូនប្រុសក៏ជ្រើសរើសយកឪពុកដែលគ្មានទំនួលខុសត្រូវដែរនាងចាប់ផ្ដើមគិតខ្លីចង់បញ្ឈប់ជីវិតខ្លួនឯងត្រឹមប៉ុណ្នេះប៉ុន្តែមានកូនចិត្តមួយចង់បញ្ចុះបញ្ចូលនាងឲ្យគប់ធ្វើបែបនេះអីហើយស្រមៃថាកូនប្រុសខ្លួននឹងមករកម្ដាយវិញក្រោយបានស្គាល់ម្ដាយចុងមិនស្រឡាញ់ខ្លួនដូចម្ដាយបង្កើតមុនពេលកូនប្រុសទៅទីក្រុងជាមួយនឹងឪពុកម្ដាយកំសត់ដដែលក៏បានទិញអាហារនិងប្រដាប់ក្មេងលេងឲ្យកូនជាច្រើនប៉ុន្តែកូនបែរជាក្រវែងរបស់ទាំងនោះចោលហើយប្រាប់ឪពុកប្រញាប់ចេញរត់ចូលទៅគេមិនចង់ឃើញមុខម្ដាយទៀតទេបេះដូងម្ដាយប្រៀបដូចត្រូវគេកាប់ចិញ្ច្រាមរាប់លានបំណែកពេលឃើញកូនជាទីស្រឡាញ់ធ្វើបែបនេះដាក់ខ្លួននាងបន្តជីវិតជាអ្នកលក់ផ្លែឈើនៅក្នុងផ្សារដដែលប៉ុន្តែរបរនេះហាក់កាន់តែធ្លាក់ចុះធ្វើឲ្យនាងមិនអាចទូទាត់ថ្លៃខាតបានដោយនឹករលឹកកូនខ្លាំងពេកនាងបានផ្អាកលក់ដូរមួយរយៈហើយឡើងទៅទីក្រុងស្វែងរកជួបមុខកូនតែរកពុំឃើញព្រោះមិនដឹងថារកតាមវិធីណាហើយក៏ដើរទាំងអស់សង្ឃឹមទៅដល់ចំណតរថយន្តក្រុងរួចត្រឡប់មកភូមិកំណើតវិញព្រោះនាងមិនប្រាកដថាកូនពិតជារស់នៅក្នុងទីក្រុងយ៉ាងណាទេថ្ងៃមួយនាងបានទទួលសាច់មួយមានទឹកប្រាក់$1,000និងមានសារភ្ជាប់ជាមួយសាច់សរសេរថាខ្ញុំស្រឡាញ់អ្នកI love you ឃើញដូច្នេះនាងមិនចង់ហ៊ានទទួលប្រាក់នេះឡើយចាប់តាំងពីថ្ងៃនោះមកនាងតែងតែទទួលបានសាច់ជារៀងរាល់ខែជាមួយនឹងទឹកប្រាក់$1,000ដូចគ្នាដោយសារតែនាងក្រីក្រពេកទើបនាងទទួលទុកនិងគិតថាអ្នកផ្ញើឲ្យប្រកាសជាមានបំណងល្អឲ្យនាងប្រើប្រាស់ប្រាក់ទាំងនោះហើយរដូវផ្ការីកមកដល់ម្ដាយអភ័ព្វដដែលបានទទួលសម្បុតមួយច្បាប់សរសេរថាម៉ាក់សុខសប្បាយជាទេកូនដឹងថាម៉ាក់ស្រឡាញ់កូន
ហើយម៉ាក់ប្រហែលជាត្រូវរងទុកជាច្រើនហើយចាប់តាំងពីកូនចាក់ចេញពីម៉ាក់មកម៉ាក់កូនស្រឡាញ់ម៉ាក់កូននឹកម៉ាក់ខ្លាំងណាស់ម៉ាក់ដឹងទេថាហេតុផលពិតដែលកូនសម្រេចចិត្តទៅរស់នៅជាមួយប៉ាព្រោះតែកូនចង់ជួយម៉ាក់ឲ្យរួចផុតពីភាពក្រីក្រប៉ាតែងតែឲ្យប្រាក់ខ្ញុំច្រើនច្រើនហើយកូនគិតថាកូននឹងផ្ញើប្រាក់ទាំងនោះមកឲ្យម៉ាក់ខ្លះដើម្បីកុំឲ្យម៉ាក់ទៅអង្គុយលក់ផ្លែឈើនៅទីផ្សារបន្តទៀតម៉ាក់សូមម៉ាក់ថែរក្សាខ្លួនផងកុំបារម្ភពីកូនអីកូននឹងវិលទៅរកម៉ាក់វិញនៅថ្ងៃណាមួយម៉ាក់នៅតែជាម៉ាក់របស់កូនកូនសន្យានឹងមិនចាក់ចេញពីម៉ាក់ម្ដងទៀតទេកូននឹងទៅយកម៉ាក់មករស់នៅជាមួយកូនពេលដែលកូនធំដឹងក្តីរៀនចប់មានជំនាញច្បាស់លាស់មួយគ្រាន់តែអានចប់ភ្លាមមិនដឹងថាទឹកមកពីណាទេហូរស្រក់ជោកផ្ពាល់ព្រោះបានអានសម្បត្តិកូនលើកដំបូងនាងយំនាក់ទាំងខ្សឹបខ្សួលរួចគិតថាមានតែកូនប្រុសទេដែលជាមនុស្សល្អបំផុតសម្រាប់ខ្លួនទីបំផុតនាងដឹងថាកូនប្រុសរបស់ខ្លួនពិតជាមិនចង់ចាក់ចេញពីម្ដាយឡើយហើយថ្ងៃណាមួយពួកគេនឹងបានជួបគ្នារួមរស់ជាមួយគ្នាបន្តទៀតផងដែរបាទអត្ថបទនេះគឺជាអត្ថបទអប់រំមួយសម្រាប់មនុស្សច្រើនដែលមានការងារឆ្ងាយចោលប្រពន្ធកូនហើយក៏បានយកមនុស្សថ្មីមករស់នៅជាមួយនឹងកូនបាទគឺពិតជាកូនម្នាក់នេះគឺពិតជាមានកន្លងធម៌ល្អដែលគិតចង់ឲ្យម្ដាយរស់នៅសុខស្រួលសុខចិត្តទៅនៅជាមួយនឹងឪពុកនិងជាមួយម្ដាយចុងផងដែរបាទហើយក៏បានផ្ញើលុយឲ្យជារៀងរាល់ខែនៅពេលដែលកូននេះធំគឺកូននេះនឹងមកយកម្ដាយខ្លួនទៅរស់នៅជាមួយបាទនេះគឺជាអត្ថន័យនៃសម្បត្តិរបស់កូនតូចនេះដែលផ្ញើមកដល់ម្ដាយរបស់ខ្លួនផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា